សត្វកងោកសត្វកងោកចូលតាមណាប្រមាណដើមអូមែននេះនេះអត់ទូញស្អីគេមែនហ៎មែនទេអូបានកប់អើនេះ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 ផផនស្អីគេមែនទេលួងអូញាតយោមនេះសត្វកងោកអូមែននេះអូទឹកមកដោះដោះវ៉ាសត្វងោកទៅប្រឡាមមើលទៀតទៅទៀតមើលមិនបែបដោះរហូតមើលមើលអាលឹកលឹកជូនជូនអាចដោះដែរសត្វទេអានេះដើមផ្សេងសត្វងោកនៅសត្វងោកដល់ហើយញោមបេះបេះយកទៅកប់អត់មកលុយទៅងងណាទៅងងមកមកបុកដាក់គ្រឿងរ៉ូឌីទៅសិតទៅងោកសាមញ្ញដកទៅណែនេះទៅ